ជំរាបសួរបងប្អូនទាំងអស់គ្នាបាទអូថ្ងៃនេះហត់ដល់កោបងប្អូនថ្ងៃនេះខ្ញុំងើបតាំងពីម៉ោង4ម៉ោង4យប់បាទអត់បានគេងទេយប់មិញបន្តការកាត់តវីដេអូចែកអំណោយបាទហើយដោយសារព្រឹកហ្នឹងយើងលក់នៅអាហារពេលព្រឹកបងប្អូនមិនជិះមានភ្ញៀវអីហ្មងទេព្រោះយើងទើបតែលក់ភ្លាមភ្លាមពេលព្រឹកអញ្ចឹងអត់ទាន់មានបណ្ណាដឹងទេគ្រាន់តែយើងងើបពីព្រលឹមដើម្បីបើកទ្វារអញ្ចឹងណាបាទការងារថ្ងៃនេះច្រើនដល់កោឥឡូវម៉ោង9ជាងបិទទ្វារហើយបាទជប់ទទួលភ្ញៀវហើយរៀបចំបន្លែប្លុកឲ្យធ្វើនេះជ្រក់ជើងមាន់ជ្រក់ជើងទាអញ្ចឹងស្អែកនេះគឺមានជ្រក់ជើងមាន់ជើងទាណាបងប្អូនជើងមាន់10000រៀលជើងទាអឺ20000មានបន្លែមានខ្ទឹមប៉ងលេខ1មួយសេតបើជើងមាន់បើយកមកឈុត15000មានបន្លែនឹងឲ្យខ្ទឹមប៉ងបាទបាទ10000គឺអត់មានទេបានតែជើងមាន់មកប្រអប់ទេឥឡូវយើងរៀបចំធ្វើជើងទាមុនជើងមាន់យើងកំពុងតែសោះបងប្អូនសោះនៅទីកន្លែងនេះបងប្អូនកំពុងតែពុះខលខលហើយបាទនេះបាទហើយរបួនមែនតើហើយស្អែកទៅងើបពីណាមួយការងាររងថ្ងៃគឺអត់ដូចគេការងារខ្ញុំជួយប្រពន្ធខ្ញុំផ្សេងគេខ្ញុំមានការងាររបស់ខ្ញុំផ្សេងខ្ញុំមានកាត់តវីដេអូបន្ទប់ការងារខ្ញុំផ្ទាល់នេះជើងទាយើងបងប្អូនទាំងគ្នាបាទមកឈុត20000បងប្អូនណា20000រៀលបាទព្រីបន្លែខ្ទឹមប៉ងទឹកចុចអីមកសែតតែម្ដងបាទនេះជាក្រានកាទៀវស៊ុបយើងលក់ផឹកផឹកបាទនេះអាចមករកបានណាបាទនេះទៅរាល់ថ្ងៃលក់ច្រើនណាស់បងប្អូនអើយបាទលក់ច្រើនមែនទេហត់រវល់ដល់រាល់ថ្ងៃប្រឹងដល់ក៏ដល់ទីសល់ឯដប់ប្រភួនទេហើយនេះគ្រឿងក្រោយតែយើងធ្វើឲ្យបងប្អូននេះប្រើទឹកត្រីទឹកអីសុទ្ធតែម្ដងបាទតំណងមែនទេបងប្អូនអរគុណនេះអែមហ្មងគឺដាក់ជើងទាអញ្ចឹងមកបងប្អូនយើងដាក់នេះពីលើមិនដាក់ទឹកច្រើនពេកទេខ្ញុំប្រើច្រើនពេកទឹកប៉ណ្ណឹងបានច្រើនពេកសោះទឹកវិញទេតំណងបងប្អូនណាជួជើងទាបាទតិចទៀតយើងបន្ថែមជាមួយនឹងជើងមាន់បន្ថែមទៀតបាទបងប្អូននេះមកប្រាប់20000បងប្អូនណា20000រៀលទេមិនមែនតែប៉ុណ្្នឹងណាគឺបងប្អូនទទួលបានបន្លែមកឈុតបន្ថែមទៀតបន្លែក៏ដូចជាខ្ទឹមប៉ោងយើងខានធ្វើយូរហើយជើងមាន់ជើងទាដោយសារអត់មានអ្នកជំនួសដៃជើងជួយអញ្ចឹងឥឡូវយើងមានបុគ្គលិកម្នាក់បាទហើយគាត់ជួយកាប់ជួយអីអញ្ចឹងទៅបាទនេះហើយខ្ញុំអត់បានដើរចេញចែកម្ល៉េះរាល់ថ្ងៃទេបងប្អូនទាំងអស់គ្នាអធិស្ឋានផងព្រួយរវល់ណាស់បាទនៅផ្ទះរវល់មែនតើបាទបើអ្នកធ្វើចុងភៅម្ហូបមានតែ2អ្នកប្រៃប៉ុនទេបាទយើងចាប់ដើមស្រងជើងមាត់បងប្អូនដើម្បីដាក់ចូលក្នុងតកកនេះដាក់ចូលតកកដើម្បីវាស្រួយបាទនេះគឺយើងលាងស្អាតអស់ហើយបាទលាងស្អាតអស់ហើយដាក់តកកបាទឡងមែនតើឲ្យវាត្រជាក់ចាក់ចិត្តដឹកអារម្មណ៍ឥឡូវយើងចាប់ដើមស្រងជើងមាត់ហើយបងប្អូនអរគុណចូលនំត្រាមានជើងមាត់បងប្អូនបាទជើងមាត់ទំនង
មុតមកខាត់មុតមុតមាត់ការងារកកការងារបងអើយកតម៉ងជាមួយម៉ាំងកឡូអើអាថ្មីឆានអញមកកាប់ចោលហើយតែម៉ាំងកឡូជិះទៅអើអានេះបានមកកបតកបមកតកបមកកបអូនចាញ់ចាញ់ខាងតាក់ទីเดี๋ยวควักให้หน่อยประมาณปอบเลยบุญบุญใช่เหรอตักในแต่เชิญจังជើងមាន់ជ្រួអេឯងអត់មានជើងមាន់ណាហោកកញ្ញោឯងយមើឯងចូលចិត្តជើងមាន់ផងឯង